លោកសេដ្ឋីមានគុណលើពួកខ្ញុំណាស់អរគុណអ្នកមីងហើយលោកពូអ្នកមីងកំប្រួយអីបើមានការខ្វះខាតស្រូវពូជឬប្រាក់កាអ្វីដែលចាំបាច់ត្រូវដោះស្រាយសូមលោកពូអ្នកមីងប្រាប់មកចុះកុំខ្លាចចិត្តខ្លាចខ្លើមអីចុះស្រងកយើងឆ្នាំនេះបានផលល្អទេបងប្អូនទាំងអស់គ្នាបានផលល្អជាងឆ្នាំទៅ ឆ្នាំនេះពួកយើងខ្ញុំទាំងអស់គ្នាពិតជាឆ្លងផុតពីការខ្វះខាតដូចឆ្នាំមុនៗហើយពួកយើងល្មមទៅវិញនេះលោកសុខថ្ងៃទៅហើយលោកខ្ញុំទាំងអស់គ្នាសូមជម្រាបលោកសុខថ្ងៃសិនហើយចាចាសំជើញសំជើញ ឆ្លាតកូនឆ្លាតកុំឲ្យកូនវាហូបជេកចាត់ឈឺពោះណាកូនសម្លាញ់ណាកូនយើងធំឡើងប្រកាន់ជាមុខស្អាតដូចអូនអញ្ចឹងតែកូនយើងទាំងពីរសិតតែស្រីស្រីតិចថ្ងៃក្រោយគ្មានកូនប្រុសនឹងគេទៅមិនអីទេអូនប្រកាន់ជាមានកូនប្រុសជាមិនខានណា អូបាវអូយលឿនតាំងប្រមាណលោកសេដ្ឋីពួកឯងទាំងពីរនាក់រៀបចំរទេះសិលីជូនយើងទៅកំសាន្តយកខ្យល់អាកាសក្បែរជើងភ្នំខាណោះផងណាប្រមាណលោកសេដ្ឋីសំជើញ
តែមួយទេខ្ញុំដេកមិនលក់ទេមិនដឹងថាថ្ងៃស្អែករកអីកូនស៊ីបានទេហើយខ្ញុំក៏អញ្ចឹងដែរបងជឿប្រកាសជាដាច់ពោះស្លាប់ជាមិនខានទេមានតែផ្លូវមួយយ៉ាងទេគឺយកវាទៅបំបោបងចាល់កណ្ដាលព្រៃទាំងអស់ខ្ញុំមិនដាច់ចិត្តធ្វើយ៉ាងនេះទេព្រោះវានៅតូចតូចហើយវាក៏មិនទាន់ចេះរកស៊ីអីដែរខ្ញុំមិនអាចធ្វើបាបវាបានទេបងបើយើងមិនធ្វើយ៉ាងនេះយើងគង់តែស្លាប់មុនវាដល់ដែរអូនសម្រេចចិត្តទៅចេញទៅ
ឆ្នេរបន្តិចពុកនៅត្រឡប់មកវិញហើយចាំទីនេះហើយតោះម៉ែវា
chào chào từng ọc nì hơi bộ ai tờ nà màu ná ba chờ mà đọc lại nhìn chân hả mớ prap gì mà mơ chào hay tờ nà cứ bằng bên lâu hả hai ở mấy ba chờ bằng bên lâu hay tờ nà màu ná hay ở phục mà đài rồi bỏ ai nâng đời nà hả mai có thà non phụ cho mà rộng ông sắp tại mặt quật rồi hồ tờ có tự dọc mà hụt à hà sao lại có mà ở bụi dương ta có tự đoàn nát tới nó
đa na cả đai công tật cật ấy mẹ này ai tới chạy tới ban hai mẹ tí mẹ ai tới chạy tới mẹ tí tay cua ngon lắm bong á tay khiom đôi chỗ ấp sọc nè mẹ hai bơ ô mẹ này bong ô ấp sọc đôi khnhiệt đai mình đai chơi tới na sọc tay lục dây còn mình ao chân tới na tí bộ dương tới tới tròn sân tới nè tròn sân tới cảm môn khi nhâm xa là bóng đa chân từ bạc rời bên kháng cây là an mà đong bị đong đáy tay hạ đôi chì mình ở vầy rìa răng mình ao chân đa chân từ chân ngay bàn xó cứ ca nạ đa cặp tin nụ trời tay bàn đo là hết ao chân lọc mắc nông là an vinh hạ đôi chì dây bao vết từ môn ở vầy châm lại mình ao chân từ nà xó chào một plan cứ chỉ dạng tí biết chứ mua thả xong là mía nè thôi đóng cả tao sao mày cần thay dê chứ chỉ dạng con chưa mà đúng mên chất là ôn lắm ná mên hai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  nhưng con phải thả dạ sợi mía nè biết bà thân trong bàn chiếm sợi cửa mông bố mà chả rây đọc bình nạ dù mà hả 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 ไอ้ชาวบ้านเต้เฮียโร่นี่มันขึ้นเต้นะเอาชาวบ้านเต้เต้เฮียโร่เต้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 เต
Thank you.
ឲ្យឆាប់ឡើងទេនេះនិយាយច្រើននាំតខាត់ពេលទេយើងឆាប់នាំគ្នាឡើងដើមឈើនេះតែលឿនឡើងបាទលឿនតែមកឡើងតែឡើងតែរົບលោកគ្រូសន្តមីកាលអីចេញពីគ្រូទៅមិនដឹកក៏មិនដែលឃើញឯងមកលេងនឹងគ្រូម្ដងសោះខ្ញុំរវល់ការងារគ្រប់គ្រងនគរពេកបានជាឆ្លៀតពេលមកលេងនឹងលោកគ្រូមិនបានតែពេលណាក៏ដោយខ្ញុំតែងតែរំលឹកនឹកដល់គុណលោកគ្រូដែលបានបង្ហាត់បង្រៀនមុនវិជ្ជាការដល់ខ្ញុំជានិច្ចគ្រូដឹងហើយគឺឯងរវល់តែដល់សាកអំពើបាបកម្មឥឡូវនេះជាជាងបានជួបនឹងគ្រូហើយឯងគួរតែសាងកុសលល្អគ្រូលោកគ្រូមិនស្លាប់ទេព្រោះលោកគ្រូមានមន្តវិជ្ជាការអាចព្យាបាលជីវិតលោកគ្រូបានណាមិនបានទេព្រោះមនុស្សដែលកើតមកហើយត្រូវតែស្លាប់ទៅវិញលោកតាមិនស្លាប់ទេសូមបីតែព្រះជាម្ចាស់ក៏មិនអាចប្រឆាំងនឹងសេចក្តីស្លាប់បានដែរដូច្នេះទើបគ្រូចង់ឲ្យឯងយកកងរេទៅចិញ្ចឹមព្រោះបើគ្រូស្លាប់ចាចៃទេវាប្រកាសជាកំព្រាអើយចាលោកគ្រូបានក្មេងស្រីនេះមកពីណាមកក្មេងស្រីនេះគ្រូឬបានពីក្នុងពេលដែលគ្រូទៅដងទឹកមកប្រហែលជាព្រះជាម្ចាស់ប្រទានឲ្យគ្រូហើយគឺគ្រូរើសយកមកចិញ្ចឹមហើយដាក់ឈ្មោះថាកងរៃរហូតមកបើឯងមិនទាន់មានកូនទេឯងយកក្មេងស្រីនេះទៅចិញ្ចឹមធ្វើជាកូនជំនួសគ្រូផងចុះណោះកណ្ណាលោកតាមកទៅជាមួយយើងទៅចុះចៅមិនអីទេមកទៅជាមួយយើងណាមកកុំយំ
សិតច្រើនណាស់ព្រះអង្គព្រះអង្គយាងទៅខាងមុខទៀតទៅលោកមេតក្រាបទូលព្រះអង្គទៅខាងមុខដល់ហើយព្រះអង្គព្រះអង្គយាងទៅខាងនោះចុះក្រាបទូលស្អាតណាស់ក្រាបទូលពិតមែនហើយប្រងមែនហើយសូមស្រេចយាងប្រងតើមានរឿងអីក្រាបទូលពួកនាងនាងអស់នោះមកពីណាអីក៏ច្រើនម្ល៉េះអស់លោកឆាប់ទៅហៅពួកនាងចុះព្រាមមកកណ្ដាលខ្លែងសេអេពួកនាងរូបស្អាតសត្វតែជាស្រីមានរូបស្អាតมันអាចរស់នៅក្នុងព្រៃយ៉ាងនេះតទៅទៀតបានឡើយយើងអណិតពួកនាងណាបើមិនយល់ទាស់ទេយើងនឹងយកពួកនាងឲ្យទៅនៅក្នុងវាំងធ្វើជាស្នំទាំងអស់តើនាងយល់យ៉ាងណាដែរមែនទេអស់លោកករណីថ្លៃពិសេសណែបើសិនជាព្រះអង្គសពរាជហរតិយកពួកនាងនាងទៅក្នុងព្រះរាជវាំងប្រសើរឲ្យព្រះអង្គពិតមែនហើយណែពូនាងនាងឆាប់ឆ្លើយថាព្រមភ្លាមទៅនៅរារីអីទៀតឆាប់ចុះមកអេពូនាងនាងឆាប់ចុះមកឆាប់ចុះមកចុះមកណាចុះយ៉ាងមិនតែឥឡូវចុះតែអញ្ចឹងចុះកញ្ចក់បាត់ចាស់ស្រលួនបងឆាប់ចុះមកឆាប់ឡើងគេយ៉ាត់ដួលណាអីអូចុះចាស់ស្រឆ្នាំឆ្នាំណាចាស់ស្រOh!
ទៅយូអាយបងគុំទៅបងគុំព្រះនាងពួកឯងស្ដាប់ឲ្យច្បាស់ណាស់ចាប់ពីថ្ងៃនេះទៅកងរៃជាបត្រីរបស់យើងម្នាក់គត់នាមយើងជាព្រះបាទប្រមត្តនគ្រប់គ្រងក្នុងរាជបរិយនេះយើងសូមប្រកាសថាចាប់តាំងពីពេលនេះតទៅខាងមុខនាងនាងទាំង12រូបដែលយើងបានយកមកពីព្រៃនោះនឹងត្រូវបានតែងតាំងធ្វើជាអគ្គមហេសីរបស់យើងទាំងអស់គ្នាដូច្នេះគ្មាននរណាម្នាក់ប្រមាថមើលងាយដោយប្រការណាមួយឡើយសូមទទួលតាមព្រះរាជាក្រាបទូលសូមព្រះរាជាទាំង12មានព្រះជន្មយឺនយូរចិត្តដល់ហើយណាគុននេះកន្លែងវាស្អាតណាស់មកមកមកជាមួយមេត្តាមកគោស្រីមណាយអើយគុនស្អាតតែកន្លែងនេះក៏ស្អាតទៀតនៅកន្លែងនឹងក៏បានដែរចាំមេត្តាសង់ប្រាសាទយ៉ាងស្អាតឲ្យបុតណាខាងលើនោះស្អាតណាស់ឃើញទេឯសីប្របាទប្រមត្តគ្រប់គ្នាយ៉ាងនេះសោះហេតុអីពួកវាមានសេចក្តីសុខជាងឯងយ៉ាងងាយងាយម្លេះមែនព្រះមេរក្សាកងរៃកូនយើងឲ្យបានល្អណាព្រះមេកាលណាមានរឿងអីមិនស្រួលកើតឡើងដល់កូនយើងនាងច្បាស់ជាកំបុតក្បាលមិនខានទេព្រះមេយើងមានការចេញទៅក្រៅរស់ចំណី4-10ថ្ងៃសៃទាំងអស់អូនអូនស្អាតណាមើលមហេសីទាំងអស់គ្នាប្រាប់បងឲ្យត្រង់មកមើលតាំងពី3 4ខែអូនអូនបានមករស់នៅជាមួយបងនេះតើអូនបានសេចក្តីសុខយ៉ាងណាដែរសំទូលព្រះស្វាមីពួកខ្ញុំម្ចាស់ដែលបានមករស់នៅជាមួយព្រះស្វាមីបានសេចក្តីសុខកាយសប្បាយពន់ពេកណាស់ព្រះអង្គមិនតែប៉ុណ្ណោះបងប្អូនរបស់ខ្ញុំម្ចាស់ទាំងអស់មុខជាមានសង្ឃឹមថាបានផ្ញើសាច់ផ្ញើឆ្អឹងជាមួយព្រះអង្គហើយមិនចំពោះតែរូបអូនអូនដែលធ្លាប់តែលំបាកវេទនាប៉ុណ្ណោះទេទោះបីជារូបបងដែលកើតមកសបោសបាយហើយក៏ដោយក៏គ្មានពេលណាដែលបានសុខភិរមរងំចិត្តដូចពេលនេះដែរសូមព្រះស្វាមីទ្រង់ជ្រាបថាពួកយើងទាំងអស់គ្នាសត្វតមានផ្ទៃពោះហើយព្រះអង្គព្រះអង្គទ្រង់មិនជ្រាបទេពុទ្ធិបើអូនបើយ៉ាងនេះមែនបងកាន់តែសប្បាយជាងមុនទៅទៀតហើយសប្បាយជាងពេលណាណាទាំងអស់ព្រោះមិនយូរមិនឆាប់បងនឹងក្លាយទៅជាបិតារបស់បុត្រាឬបុត្រីដល់ទៅ12អោះចាណាបងពិតជាមានសំណាង
ลือสวามัยเซิงเตียงอ๋อลุงมนตรีมาให้ใส่ขยมแตงดอกปีอังเกียตรงกัวให้ให้นี่ลูกตรียกจัดตุกดะมองการการกรุบอมราเนียงแตงอ๋ออาบานสรุบัวพองมาให้ใส่อ่อนเปรอะมาให้ใส่อ่อนมาเฮสัยปิเซอออลูกมนตรีตรายหาลูกฮอราดำใบไอตัวเตียมือตาบดยืนเตียงดับปีเนี่ยใส่ปนมานปรอปนมานหายกลัวประสิทธิ์นิมดักทาอย่างนาคล้ากราบตูลตัวตูลประดิษฐ์เป็นจีวิรุณเนื้อสกสรุระหดดามีปฏิปุกกรุบขณีอย่างนี้กูอายจะแน่นนะยืงมันบันต้อยไอ้พวกวิ่งซอยสบายต่อเติร์ทไงบกเตียเต zoom กราบถวายมังกรพระองค์เมื่อตาหาวเจ้าตาหาวตัวเตี้ยอ่ะจึงเลยเตมือตาบดระบายยังเตียงดับปีนี่เพราะปนมานใส่ปนมานดามใบยังนังรีร้องแปรเนียมตกหน้าหาย zoom ประกาศนาวปริจิตเตียนตัวตามจึงเลยได้ตู้มังกรดังตื่นคืนจะบาดหาบทได้ประสนหมกแตงอ่อนหนุกคือเมียนบทตราแต่มวยประอองแต่ปนนกจิบทระบอบประเนียงปืนไอประเนียงแตงดอกมวยตีดประสนหมกสดแต่บทไตรแตงออกกราบตุตัวจิบทไตรหรือบทตราก็ได้ยืงจะบาดจีสระลังอันนัดกรุบกรุบขณีขมิ้นทนางทนาไว้ตีมาปิดจีนยืงเมียนบทตรามวยประอองแมนนู่ยืงทรงประสนเนียมจับปีเป็นนิตย์ธารติสายประเนียมรัตสายนี่จำเจ็บประสานนะพระองค์จังบัตรไตรระบำจะบองเซนเซนเตียนประสามัยตรงกำนัดดับประนิมถ้ายังไม่คลาดใจพระองค์มันไอ้ตีจำบองนะอ่ะแบบนี้ส่งกลับไปมังกรพระองค์มีการไอ้ตาฮาราพระองค์ส่งยิงแต่มาพระองค์ไอ้บานหากราบตูลปลัวจึงเลยมันอาจมีนขณีจราบานเตลูกไม่ต้อมกระดาษใส่แน่แต่ยกธนูน้ำประคันมาเอายืนเปลี่ยนแต่ตัวเรียบจีตรงในตีนี้มีนเคยประมีมวยรถขับตีนี้ตีตาลูกตาลูกสัวรกประมีนังเปื่อยไอประมีนังเจียรบักยำนะบางเชื่อมองเนียงตาในนะไม่ก็มันเคย
ខ្ញុំចង់បានប្រាស់នោះទៅចិញ្ចឹមក្នុងព្រះនគររបស់ខ្ញុំតានាងព្រមឲ្យខ្ញុំទេខ្ញុំនឹងប្រគល់ទ្រព្យសម្បត្តិមាសពេជ្រច្រើនដល់នាងវិញលោកមិនគួរធ្វើឲ្យប្រាស់ខ្ញុំរត់បាត់យ៉ាងនេះសោះតែប៉ុណ្ណេះហើយវាច្បាស់ជាមិនត្រឡប់មកវិញទេខ្ញុំមកជាកំព្រីអប់សុខគ្មានអ្នកណាមកបលែងលេងជាមួយខ្ញុំទៀតឡើយខ្ញុំមិនយល់សោះថាប្រាសមាសនេះមានម្ចាស់សុំទោសដែលខ្ញុំមិនគួរប៉ុនប៉ងប្រមាថយ៉ាងនេះសោះมันសំខាន់រឿងប្រមាថឬយ៉ាងណានោះទេប៉ុន្តែវាផ្អើលទៅយ៉ាងនេះទៅហើយវាមិនងាយត្រឡប់មករកខ្ញុំវិញទេហើយខ្ញុំនឹងកំព្រាអប់សពដល់ថ្ងៃស្លាប់ព្រោះប្រាស់មាសនោះទឹកដោជាបេះដូងរបស់ខ្ញុំដែរតើក្រៅពីប្រាស់មាសនោះនាងពិតជាគ្មានសាច់ញាតិបងប្អូនឯណាទៀតទេមែនទេខ្ញុំគ្មានទេមួយប្រាស់នេះតាំងពីដើមរៀងរហូតមកលោកត្រូវតែទៅហៅប្រាស់នោះមកឲ្យខ្ញុំវិញខ្ញុំមិនដឹងជាទៅរកឯណាឃើញទេព្រោះព្រៃធំយ៉ាងនេះតែបើនាងមិនយល់ទាស់ទេនាងទៅនៅក្នុងព្រៃជ្រៅជាមួយខ្ញុំទេខ្ញុំមិនឲ្យនាងព្រួយចិត្តឬអំសុខទៀតទេណាព្រោះខ្ញុំជាស្ដេចចំណែកប្រាស់មាសនោះបើអូនមិនជាមិនអាចរស់នៅបែកពីវាបានបងនឹងតាមចាប់វានៅពេលក្រោយចូលមកឲ្យអូនឲ្យទាស់តែបានយ៉ាងនេះឈ្មោះថាកេសានិមលពួកអ្នករាល់គ្នាត្រូវតែស្គាល់ឈ្មោះយើងចាប់ពីពេលនេះតទៅត្រូវហើយយើងនឹងប្រកាសតែងតាំងកេសរនិមលជាអគ្គមហេសីរបស់យើងពេញសិទ្ធិសូមអស់លោករៀបចំកម្មវិធីនេះឲ្យបានឧត្តមឧត្តមបំផុតសូមទទួលព្រះរាជបញ្ជាក្រាបទូលព្រះស្វាមីចុះហេតុដូចមិនដាច់បានទៅជាបែបនេះក្រែងព្រះស្វាមីទៅពួកខ្ញុំម្ចាស់ទាំងអស់នេះជាព្រះស្វាមីចាំពួកនាងទាំង12នេះជាស្អីដែរទៅព្រះស្វាមីអូពួកនាងទាំងនេះគឺជាស្នំរារងរបស់បងប៉ុណ្ណោះអូនទុភ័យអើយនេះនាងរាល់គ្នាយើងជាស្ដេចផែនដីពួកនាងគ្មានអញ្ញាអីមកទីដល់យើងនៅពេលនេះទេនាងដឹងទេជាច្រើនថ្ងៃមកនេះតាំងពីព្រះអង្គបាននាងកេសរនិមលមកនៅជាមួយព្រះស្វាមីមិនដែលមករកពួកយើងសោះខ្ញុំពិបាកចិត្តខ្លាំងណាស់បងចង់ទៅតវ៉ាជាមួយព្រះអង្គដើម្បីចង់បញ្ជាក់ថាពាក្យដែលព្រះអង្គថ្លែងថាស្មោះត្រង់ជាមួយពួកយើងរហូតគ្មានទីបំផុតនោះឥឡូវមិនក៏ព្រះអង្គប្រែប្រួលលឿនយ៉ាងនេះប៉ុន្តែពេលណាដែលជួបមុខជាមួយនាងកេសរនិមលនោះបងដូចជាមានអារម្មណ៍ថាខ្លាចអ្វីម្ល៉េះទេតែនាងនោះមានពន្លឺភ្នែកអាចកំបាំងគួរឲ្យខ្លាចដូចជាយាយចាស់ដែលជួយយើងយើងដែលនៅក្មេងៗណាអូនតែបងយល់ថាពួកយើងពេលនេះ
សុទ្ធតែមានផ្ទៃពោះគ្រប់គ្នាទៅហើយមិនបាច់តវ៉ាអីទេបងក៏យល់ថាបើត្រូវមិនខ្វល់ជាមួយយើងក៏មិនជាការអីដែរឲ្យតែបានរស់នៅសុខសាន្តប៉ុណ្ណោះបងអស់ណាស់ទៅហើយមែនហើយបើយើងខឹងសម្បាចេញទៅវិញក៏មិនដឹងជីពួកយើងទៅនៅឯណាដែរតែពេលនេះណាយើងបានសេចក្តីសុខទាំងអស់គ្នាហើយយើងស៊ូត្រង់អត់ធ្មត់តទៅទៀតតើតែខ្ញុំមិនយល់ដូចបងបងទេបើសិនជាគ្មានសេចក្តីសុខនៅក្នុងផ្លូវចិត្តហើយទោះបីជានៅក្នុងវាំងប្រាសាទតើមិនប្រសើរជាងនៅក្នុងខ្ទមប្រក់ស្បូវប្រមាណដែរគុំព្រះករណាជាអម្ចាស់ជីវិតតំកល់លើត្បូងមានការអីសូមព្រះករណាថ្លៃពិសេសត្រង់ជ្រាមពី3យប់នេះទូបង្គំបានឃើញយក្សស្រីយ៉ាងធំមួយបានមកក្នុងពួកសេនានៅពាក់កណ្ដាលអាត្រៀនក្រាបទូលសូមព្រះអង្គជួយពួកសេនាផងមកមានរោគវិធីទប់ទល់ជាមួយយក្សស្រីនោះទេមកជាពួកសេនារងទុកស្លាប់អស់ហើយក្រាបទូលយីចាក់មានយក្សមកពីណាព្រះអង្គខ្ញុំម្ចាស់ខ្លាចណាស់យ៉ាងមកមាត់យ៉ាងម៉េចទៅមើលតាហោរឿងនេះប្រហែលជាពិតមែនឬយ៉ាងណាសូមតាហោទូទីមើលមានយក្សស្រីមកពីណានៅក្នុងនគរយើងនេះទទួលព្រះវិជ្ជាត្រាប់ទូជើងលេខបញ្ជាក់ថាមានយក្សស្រីមកអុកឡុកក្នុងនគរយើងហើយក្រាបទូលបើទុកយូរទៅយក្សនេះនឹងស៊ីពួកពលសេនាទាំងអស់ហើយហើយថែមទាំងគ្រោះថ្នាក់ដល់ព្រះករណាជាអង្គម្ចាស់ទៀតផងក្រាបទូលយីតើយក្សស្រីនេះឈ្មោះអីមកពីណាបានជាកាយសាហាវខ្លាំងម្ល៉េះក្រាបទូលយក្សនោះគឺបណ្ដាលមកពីនាងពីដណ្ដប់គឺនាងពីដណ្ដប់ពេលយប់មានខ្លួនជាយក្សដើរចេញចាប់មនុស្សស៊ីតែពេលថ្ងៃបីទៀតជាមនុស្សច្រើនគ្នាដើម្បីពួនដានព្រះករណាជាអម្ចាស់អត់ទេអត់ទេអត់ទេភ័យខ្លាចណាស់ក្រាបទូលព្រះស្វាមីមិនត្រង់ជ្រាបទេនេះមកពីពួកវាមានកលល្បិចដើម្បីចាំងទម្លាក់កំហុសមកលើខ្ញុំម្ចាស់ទៅវាចាំដល់ពេលខ្ញុំម្ចាស់មកនៅជាមួយនឹងព្រះអង្គវាក៏ចាប់ផ្ដើមធ្វើសកម្មភាពនេះភ្លាមពីព្រោះពួកវាដឹងថាព្រះអង្គសពតិមកលើខ្ញុំម្ចាស់ជាងពួកវាមែនហើយពួកវាចាំជំនាញកលល្បិចពឹកពលខ្លាំងណាស់
ឥឡូវតាហោរាទូទាអស់ជើងលេខទៅមើលតើធ្វើម៉េចដើម្បីទប់ទល់ជាមួយស្រីកំណាច់នេះលោកមិនទាន់កណ្ដាលឯងស្រីរឿងនេះត្រូវតែចាំនាងពីនឹងដប់យកទៅសន្ធុំទុកក្នុងលាអាងភ្នំជាបន្តដើម្បីឲ្យព្រះនគរឈ្នះឧបទ្រពចង្រៃរបស់ស្រីចង្រៃនេះហើយព្រះអង្គចេញទៅចាប់ប្រមានឲ្យបានយកមកទុកក្នុងរាជវាំងក្នុងពេលឆាប់ឆាប់នេះដែររឿងនេះមិនអាចបណ្ដោយទុកយូរបានទេក្រាបទូលសំប្រអងចាត់ការតាមពាក្យហោរាភ្លាមទៅក្រាបទូលលោកមិនទាន់លោកចាត់ចែងដោះគ្រឿងអលង្ការវាអស់ហើយអស់ក្បាលវាចេញភ្លាមទៅអើអូបាបពួកខ្ញុំសូមអើអូយមិនមានធ្វើអីចឹងទេតែលែងពួកខ្ញុំតែអូយបងជួយទៅខ្ញុំយ៉ាងនេះខ្ញុំសងវល់លោកជប់ធ្វើបាបបងប្អូនខ្ញុំទៀតតែខ្ញុំសងវល់អើយមិនងល់មែនមិនជឿណាស់អូនមែននេះនេះជាព្រះរាជបញ្ជារបស់ព្រះករុណាជាអម្ចាស់ជីវិតអង្គលើត្បូងបញ្ជាឲ្យចាប់យកពួកនាងនាងដែលជាយៈនេះទៅសន្ធប់ទុកនៅក្នុងអណ្ដូងងងឹតតាមនេះខ្ញុំសូមបងចាប់ធ្វើបាបបងប្អូនខ្ញុំសូមបងសូមក្រថ្វាយបង្គំព្រះអង្គឲ្យបង្គំព្រះអង្គហេតុអីក៏ព្រះស្វាមីមកចាត់អូនថាជាស្រីយៈយ៉ាងនេះអញ្ចឹងហើយឲ្យគេមកចាប់ធ្វើបាបពួកអូនយ៉ាងនេះតើព្រះអង្គជឿពាក្យនេះពីណាមកព្រះអង្គពួកនាងឯងគឺជាយៈកលាខ្លួនចេញទៅចាប់មនុស្សស៊ីរាល់រាល់យប់គេមានផតតាំងជាក់ស្ដែងមិនបាច់ចង់ដឹងអីទៀតទេមិនបាច់មកទួញយំសោកមកខ្លួនអីទេនឹងឯងទាំងអស់គ្នាគឺសត្យៈប្រែកលាខ្លួនត្រូវតែទទួលទុកទោសយ៉ាងនេះហើយព្រះស្វាមីជួយជាម្ចាស់ផងពូនឹងចាញ់ទៅI'm not afraid to die.
ลียนตาขยมเคลียนนะขยมก็เคลียนตาพอไม่ตาเคลียนนะรัฐสายก่อนบ้านใส่นะไม่ไม่ก่อนบ้านไม่มาฮอบจะมาอ้อยไม้หนึ่งอมอมปีศาเตมันควาเต้บ้าอ๋อก่อนหนึ่งรักเต้รัฐสายก่อนป้าก่อนตะบ้านไปมาฮอบมาปีนาจานเป็ดหายก่อนตะสมเตียนเกยเรื่องก่อนตะโยกระบักเกยประหยัดเกยไว้เถื่อบ้านนะเกยขยมไปเจอมอนชนะเกินตาไม่กำเกิดขยมมันตะลุยเกเต้ก็มันเถื่อไม่ปีบ้านจัดเต้ไม่อ้อยก่อนหายรำเพิบจัดนะก่อนในตาใจเป็นกำนัดละอปานไปสำลอเยอะมาจนจำมาตายหนึ่งอมอมตึงออกนี่ตายไม่อันนัดก่อนไม่มันจังไอก่อนแต่ตาเล่นละไปโดยนิตเต้แต่ไม่จังไอก่อนเฟ้อไอวิ่งปากก่อนมันเจ็ดเฟ้อไอพังนั่งไงนำใบรุ่นนักเกย์ปากก่อนมันเจ็ดไอหายดับเปลก่อนทำแรงก้นมกจิเวตเนียเตียดหายกันลังมาไปพอบอกตามปัดอ่อนเป็นก้นหายบ้องไตรอ่อนนะเปิ้ลบ้องบ้องบ้องกำสังไซไอคืออ่อนในเย่จมวยรัฐเซนก้นปลาอ่อนได้อ่อนคำลุยแหลกจึงจำถนัดถนอมมกจิอยู่มาหายนายเจ๊มีนกำนัดดารอกซีบานไปสำลอมาจนจำขยมหนักบองบองใต้ขยมอนัดก้นนะบองก็นึกสงสัยถ้าอย่างนี้ได้ปรุงเปย์ได้องเอาสักมาปุบบองโฮวิงสักใต้แต่มีนคลันสอยมันสองจะสักก้นขยายสระสระซะคือได้สานแต่องและตกก้นอย่างนี้ให้แต่บานจีนนึกเป็นนี่วีทอมละมองรกมหอบมาเอายังชัยคลักคลังปรุยังต่อสู้อัดเคลียนแต่งเงินเงินเงินยังนี้จะอยู่ชั้นนำให้เปิ้ลบ้าบอมนัดเอาเมียนกองดูชั้นนุ่มจอกมิดก็เอามันปลายกลเอาจุยทั่วยังนาเอายังบานลืบเนนั่งบังจัดเจนไปรดังตุกโตลิตเตอำปันมันขยมกำปองแต่อับรมกอนเอาชกดาลิงประดิษฐ์ตาตีเอาคำสวัสดิ์แต่เราเรียนสูตรนังเกวินไกรลอมินทั้งไงอาช่วยดาลปุ่ยยืนไอรอยพอดไปกันดับได้ใส่แย่นุ่มไม่จะอยู่นำมาให้ไม่มาได้ในยีเรื่องปัดปราบกอนเตแต่ให้ไอมันจะไม่นำปัวอมสัตว์ขวักพเนกมาจอบขนมละอังจางลำบากเวทนาอย่างนี้ขโมยเอ้ยคือปัวยืนทะเลยะกันในชมูซอนตะเมียควายพเนกเป็นสองคางยกมาสันทบตกเถื่อบาปในขนมกลายนี้เถื่ออย่างนั้นขโมยเตยสำหรับอยากในนอยบ้านมกจีจุยองนังมาได้ไอไอรวยปีตกโตนี่ยี่มันคันก้อนกำตอนอังจังบังไอก้อนนั่นตอยเป็นตัวไปก้อนดังนับเป็นนี่เตยก้าวไปขมิ้นไปยาวใหญ่ไอจับเป็นก้อนทองคือก้อนตะบานดังเตยไอ้เลยเจ้าก็คำตะเรียนสังเตยการนามีจุ่มในพิจีฮันยกชนะสไรยะนุบานเติบก็อาจดังท่านเนี่ยนะเชื่อปกระบักก็บางจังจับไปไงสายเตยก็หนังซ้อมตะเรียนพิจีฮันก็คำเรียนสอดอาจดังดำไปกำจัดยะนุช่วยไม่หนึ่งอมอมไปต่อแต่บ้านนึงบ้านให้ไม่หนึ่งอมไปสาบายเตอร์แม่ให้เคลียร์นั่นยอมมากรง
មកថ្ងៃចេញពិសាទៅមកបងពិសាបាយមកពិសាបាយទាំងអស់គ្នាមកបងបងអង្គទៀតណាបើចាំណៃណាទៅឯណាទៅឯណាបាយឯណាបាយណៃណានេះបាយណៃណាចាំមិនទៅអង្គឆ្ងាញ់ទេឆ្ងាញ់ទេបងបងទាំងអស់គ្នាឆ្ងាញ់ណាស់ឆ្ងាញ់ទេឆ្ងាញ់ណាស់រតិសានហេតុអីថ្ងៃនេះមិនទៅជុលមន់អង្គាខ្ញុំឆាប់ជុលមន់ហើយម៉ែខ្ញុំថាឲ្យខ្ញុំទៅរៀនវិញប៉ុន្តែខ្ញុំមិនដឹងទៅរៀនឯណាទេរតិសានប្រកបជាកូននាងពីដំណងនោះបើអញប្រញាប់ជួយត្រង់ត្រង់ឲ្យទៅសម្លាប់នាងកេសរនាងនោះដើម្បីសងសឹកនោះមុខជាមិនឈ្នះទេព្រោះនាងនោះមានមន្តវិជ្ជាការពូកែណាស់ដូច្នេះអញត្រូវតែជួយថ្មីនេះឲ្យរៀនចេះវិជ្ជាការចប់សិនដើម្បីថ្មីក្រោយអាចសងសឹកជួយម្ដាយគេបានម្នៃទេរតិសែនបើក្មួយចង់យ៉ាងដូច្នេះទៅហើយម្នៃទេចាំអ៊ំជួយទៅរៀនផ្ទះអ៊ំទៅអ៊ំមានគ្រូសម្រាប់បង្រៀនទាំងក្បួនអក្សរសាស្ត្រនិងយុទ្ធសាស្ត្រហើយពួកកូនកោរបស់អ៊ំក៏ជួយបាយដើរលេងជុលមន់ឥតប្រយោជន៍ទៀតដែរគឺប្រមូលឲ្យទៅរៀនចាំពីថ្ងៃស្អែកនេះទៅហើយអរគុណហើយលោកអ៊ំប៉ុន្តែគ្មានអ្នកណាយកបាយយកសម្លឲ្យម៉ែនិងឲ្យអ៊ំអ៊ំខ្ញុំហូបទេមិនអីទេចាំយកពីផ្ទះអ៊ំឲ្យម្ដាយក្មួយចុះចាំអ៊ំជាអ្នកឲ្យខ្ញុំអរគុណហើយអ៊ំអស់រដ្ឋសានទៅជាមួយនឹងអ៊ំបាទលោកមិនតបលោកចេញតែមុនចុះបន្តិចទៀតខ្ញុំចេញទៅតាមក្រោយបានតោះតើយើងអ្នកមូលពុទ្ធាអ្នកមូលពុទ្ធាចៅទូជាងគេងើបមើលអ្នកមូលពុទ្ធាយកធាងអ្នកមូលពុទ្ធាយកធាងយកធាងយកធាងល្អគួរចោះចៅមើលចៅអរិទ្ធិសែនថាទៅមើលបានលោកតាអ្នកមូលពុទ្ធាយកធាងអូល្អហើយមើលចៅចៅទាំងអស់គ្នាថាទៅមើលអ្នកមើលពុទ្ធាយកធាងអូអញ្ចឹងចៅចៅទាំងអស់គ្នាសរសេរឲ្យលើកឲ្យតាមើលណាបានបានអូអូអូត្រូវហើយឃើញមកទៀតមកម្ល៉េះហ្នឹងខ្ញុំក៏ឃ្លានដែរម៉ែអូរត់ទៅស្អីមកហើយបានស្អីខ្លះហ្នឹងច្រើនម្ល៉េះកូនឃ្លានបាយណាកូនបាទមើលបានស្អីខ្លះម៉ែខ្ញុំជួយពិសាបាយទៅម៉ែខ្ញុំបានរៀនអក្សរចេះគ្រាន់បាយហើយចាប់ពីស្អែកនេះទៅលោកគ្រូគាត់នឹងចាប់បង្រៀនវិជ្ជាយុទ្ធសាស្ត្រម្ដងហើយល្អហើយរត់ទៅស្អែកកូនកូនត្រូវទៅខំរៀនណាបាទម៉ែសង្ឃឹមលើកូនហើយបាទម៉ែបាទណែចេះហោ
ลูกขมุยเมียนกายได้ประการณ์นาจีอมิจจาจีวัดดำกรเลยทบงบานตรงตราเป็นจีอ้อยปลากองปลาขมุยจีเรือเนี่ยคลาหานโจ้ประลองประเจงดำใบแตงตั้งจีเมตต์ประจำดอกก็โดยฉะนั้นส้มหลบตาประดานลาตะเพียบส้มอ้อยปลวกเกเตอร์ประลองเตอร์บานหลบตาปลวกเข้มส้มเลียสนาส้มเลียสนาส้มชีลูกขมุยยืนมาเจ้ารถไฟเจ้ามีสมรรถภาพอาจเติบประลองประเจนกีบานเฮยจำมือนะบ้านบ่ไว้เลือดตรึกตุ่มเจียงให้บ่กีไว้ชมเฮียงกว่าคือที่บ้านล้อบ้านเอ้ยน้องเพื่อเติมสำราญโจ้เนาะสำราญเซนเตอร์ไอ้ก็เชียงได้เติมสำราญเติมผู้ชื่อต่อเติมสำราญเซนเตอร ตะตุลกตะยูดอกดองดอมนี่แอนี่แอนตลับเติบเตะด้อยสบายรีรีสันจ้ะสายแหลงนี่แอนตลับมาจูบยิงวิงปล่อยยิงเมียนกางีไอ้เถื่อไอ้ซ้ำนังเติบกระซาระบอกแอนกราบตูลส้มตะตุลประริบเป็นจีส้มถวายมังกรลีสมสดัดยิงกลับตูนประเด็นอ้อยตัวบกมจูลก่อนตาเมียนกาไว้แต่กราบตูนแน่แน่กำลังรับจะไซน์ไงนี่นำใบซาละบองเมื่อสึกใดคลาหานมุกมดระบองไอ้ไอ้เตยจีเซนนอมยกอริจซาระบองยืงได้เนยขนมคละนี่ใต้นกอสังทบรีนำใบประกอบดอลประเนียงกองไรได้เจียรีจินี้ในนกอนุกมาบ้านสมรัดหายไอ้ตะลับหมกวิ้งเรียกาปรับยืงเยื่อมังสมประสามัยไอ้ประกอลยุสะไอ้ไอ้ไอ้สมรมบำพัดสมกมโปรยประตัยไอ้ซะตัวบังกมปัจจัยไอ้บำเป็นเพริกเกตนี้ทวายประเด็นบางกราบดูตัวใบยังนากระน้อยก้มประให้ไอ้บัดคละอริยสานี่ไอ้ซะหายนั่งก้มระปืดได้บางเมลไอ้ซะปรุอริยสานระบำแปรมหักซักปมอาจเนี่ยนาบางเมลบานไลตัวบังคมมันเห็นเตะตาเตยเจนดำนาเตยเป็นอะไรในเรื่องกราบตัวก็เตยเจนดำนาเนื้อเป็นนี่ไอ้บานจกใจเตยจะพูดติดตัวขังเล็กตัวตัวประเด็นเป็นจีสมทวายบังคมเลยกราบตัว
នេះក៏អនរ៉ៃនៅពេលនេះដែរអ៊ំមកវិញហើយរដ្ឋសែនម៉ែរដ្ឋសែនកូនទៅណានឹងមិនក៏ស្លៀកពាក់ស្អាតបាត់ម្លេះបាត់ម៉ែគឺអញ្ចេះព្រះនាងកេសរនិមលបានប្រាយកូនយករាជសារនេះទៅឲ្យព្រះនាងកង្រៃនៅឯនគរសន្ធបរិយនោះហើយបើកូនត្រឡប់មកវិញណាព្រះនាងនឹងប្រទានបុណ្យស័ក្តិដល់ដងអាដាមជាមិនខានទេណាម៉ែណាមិនស្រួលទេដឹងកូនកូនមិនធ្លាប់ស្គាល់នគរនោះផងហើយក្នុងសារនេះតើគេនិយាយពីស្អីប្រយ័ត្នមានគ្រោះថ្នាក់ណាកូននេះជាសាររបស់ស្ដេចផែនដីយើងមិនអាចបងមើលបានទេកំបុតកណាម៉ែព្រះនាងមានប្រតិល្អណាស់បានជាសាររបស់ប្រើខ្ញុំដើម្បីមានកិត្តិយសនៅក្នុងមុខនេតិនៃឈ្មោះបើព្រះនាងមានប្រតិល្អហើយអ៊ំមិនថាអីទេប៉ុន្តែទោះជាទៅដល់ទីណាក្មួយត្រូវកំភ្លេចថាអ៊ំនិងម្ដាយក្មួយដែលខ្វាក់ភ្នែកទាំងអស់គ្នានេះគឺបណ្ដាលមកពីស្រីយៈកំណាចម្នាក់នោះហើយមែនហើយក្មួយក្មួយមិនត្រូវភ្លេចស្មារតីទេព្រោះមានតែក្មួយទេដែលអាចជួយពួកអ៊ំអ៊ំបានណាក្មួយបញ្ញាថាមិនភ្លេចភារកិច្ចនេះជាដាច់ខាតគ្រាន់តែចង់ដឹងថាសន្តិមាននោះនៅឯណាកូនមិនស្ដាយជីវិតសងសឹកជូនម៉ែហើយនឹងអ៊ំអ៊ំទាំងអស់គ្នាឡើយបានហើយបានអញ្ចឹងកូនប្រញាប់ទៅបំពេញការងារឲ្យបានជោគជ័យចាស់នឹងអានបានវិលត្រឡប់មកជួបម៉ែនឹងអ៊ំកូនទាំងអស់គ្នាវិញកូនលាហើយម៉ែវើយចាប់យកទៅប្តីឥឡូវហើយហើយតាំងជាយូរណាស់មកហើយអញមិនដែលធ្លាប់មានប្តីម្ដងណាទេអត់មែនវៃអូយណែអត់មែនបើមិនធ្លាប់ឯងក៏មានអីវៃទុកឲ្យអញវិញណាធ្លាប់មានទៅហើយអុយអញនេះណាខាតប្រមាណខែព្រោះថាប្តីអញទៅតែអត់ចោលអញទៅមិនបាននេះវិញព្រោះមនុស្សនេះចូលមកដល់នគរយើងបើកត់ជាមានកាយហើយមែនហើយមែនណាស់មែនហើយដូច្នេះយើងប្រញាប់ទៅទូព្រះនាងកងរៃជាប្រញាប់អើទៅព្រាមទៅyou
ั้นไว้คำอ่านปะปอเกจำปะเนียงยิงมันดอสั้นนะเว้ยอู้จุ๊บปะเนียงมันกาไอ้นั้นมันก็ใส่โลลางคลั่งมันเลยแย่ป้อมแย่ป้านแย่ป้องมันเอาใส่จังไม่ประเนียงเอ้ยมาสะอาดมือแต่เทวดาตั้งไปการปูหมายเมามันได้เคยมนุษย์ไอ้สะอาดอย่างนี้ซะเก๋ปัจจีมาเราขย่มมาจังจะกูเปรียงให้ไหนป้อมมากำใจหายให้ปราบไปหายนะกำลังรู้สะอาดเนี่ยเจริญบ่อยแย่แปดยังตีไว้เข้าสละยืงเคยกับเจ้ากับตุยพเนจมาเรายืงเวงเตะปู่ไอ้เนี่ยกำสังคมไอ้ซะเจริญบ่อยยืงเตะนี่ไม่กับปู่ไอ้มาดันน้ำคะแนนในกับปู่หมกยังได้ใช่ไหมตาบร้อนน้อยใช่ไหมนะมันดังจะเมาปีนาเต้แต่กิจเสสสำได้มากันตีนี่เฮยบาสันทเวจีจุ่มดีกูอ่อยสไลคลังนะปรุงเกินในขมิ้งให้ไปสังฆาตีนมันจังปู่ไอ้น้ำยังเต้แต่แม่แม่แม่จังสำเยียงหัดไอ้ก็ประเดี๋ยวมันจะจังหัดไอ้ก็เป็นไอ้แกมาตั้งแกจังมีสบันมาตั้งฉันนะแน่ไม่ก็ไอ้มาชอบนะปีมกประเดี๋ยงให้มันสกอประเดี๋ยงจังตุลบกุมชิมฮุระดีไซน์มองในคือนอมยกประริจสาในประเนียงกาซอนิมลประเนียงกาซอนิมลมหาศัยประบาทปรมตอดมกทวายประเนียงกองไรส่งประเนียงตอดจอกราบตูลส่งประเนียงตอดจอกองไรกำลังได้บานโยริยสานีมาไอ้บทไตรคือจะกูเปรียงปีอตีแต่คิดระบบบทไทยเตรสฟากรมตะตัวเกตัวเกียสฟาไม่จ่อบาตะดอลจบเตรตะตัวแต่งจบบาตะดอลไงเตรตะตัวแต่งไงคอมพลีททัวตาบันดำเมียดาไอซอปีสันนเมียเมียดาระบบบทไตรตัวมากรมสำเร็จเป็นในตลอดแต่วันยี่ห้อกราบตัวสำประอังกมอาญิงเอ๊ะแม่ประเนียงព្រះអង្គជាព្រះស្វាមីរបស់ខ្ញុំម្ចាស់ហើយគឺព្រះមេដាបានប្រាប់មកឲ្យខ្ញុំម្ចាស់រៀបចំទទួលព្រះស្វាមីឲ្យមហោឡារឹកជាទីបំផុតទេមិនក៏ទៅចិញ្ចឹមទៅវិញសូមជាងចូលរៀបដំណាក់ក្រាបទូលសូមជាងចូលរៀបដំណាក់រកគ្នារៀបចំពិធីជប់លៀងទទួលព្រះស្វាមីយើងឲ្យរុងរឿងបំផុតនៅក្នុងវេលាថ្ងៃនេះដាក់មួយណៃយើងនោះមកដាក់ចំបាเนี่ยมาหมาโร่ฉันจะสวัสดิ์ไปให้มันสู้แล้วว่าพวกไอ้ตาหอบไอ้นังเกตไปแปลกแปลกจ้าบอกมันใจเต้บ้านจังซอยสักเต้เปรอะเปอะនេះទៅជាព្រះស្វាមីមិនចេញក៏ត្រូវទៅសើចដែរព្រោះព្រះស្វាមីនឹងខ្លាយទៅជាព្រះស្វាមីរបស់ខ្ញុំម្ចាស់នៅយប់នេះហើយព្រះអង្គនៅព្រួយបារម្ភពីរឿងអ្វីទៀតបងមិនបារម្ភអ្វីទេតែបងនៅតែមិនអស់ចិត្ត
គិតថានេះជាសបិនឬក៏ជាការពិតកងរៃរាជវាំងរបស់អូននេះល្អត្រកាលណាស់មិនសមជាទឹកដីបរិយនគររបស់យក្សសាសោះតាំងពីយូរលងមកហើយហើយអ្វីៗទាំងអស់នេះលោកទុកសម្រាប់រុកអូននេះឯងព្រះមេដារបស់អូនជាមហេសីនៃព្រះបាទព្រហ្មទត្តសោយរាជនៅនគរព្រានសីផងនិងគ្រប់គ្រងនៅនគរសន្ធពរិទ្ធនេះផងចាំជាមានអំណាចបារមីពន់ពេកណាត្រូវហើយអ្វីដែលព្រះមេដារបស់អូនប៉ុនប៉ងហើយមិនដែលថាមិនបានសម្រេចនោះទេសូមព្រះអង្គជប់ឆ្ងល់ពីរឿងនេះទេក្រំតយល់ប៉ុណ្ណេះចាស់ថាព្រះមេដារបស់អូនគិតអ្វីមិនដែលខុសទេអេកងរៃតើដើមឈើនេះជាដើមអ្វីទៅអូនបានជាមានស្លឹកភ្លឺភ្លៃល្អខ្លាំងម្ល៉េះដើមឈើនេះមានឈ្មោះថាដើមប្រតពីគឺនៅពេលណាដែលយើងមានគ្រោះអាសន្នក្រំតបេះស្លឹកនេះបោះទៅផែនដីនឹងប្រែបែកចេញពីគ្នាខ្លាចតែជាលងដងអូជ្រោះជ្រែងដើមឈើទាំងនេះសិតព្រះមេដាសន្តមារប្រសិទ្ធីយកមកដាំទុកទាំងអស់សម្រាប់ការពារពេលមានគ្រោះអាសន្នផ្សេងផ្សេងហើយយើងទៅខាងនោះវិញអេកងរៃចុះដើមឈើមួយនេះមានឈ្មោះថាដើមឈើអ្វីទៅព្រះស្វាមីដើមឈើនេះមានឈ្មោះថាដើមសេះហោះណាគេក្រាន់តបេះស្លឹកវាមួយសន្លឹកញីនឹងបាត់ដៃហើយតែនៅលើក្នុងសេះបីដងសេះនោះនឹងដោះស្លាបហោះទៅលើមេឃភ្លាមម្យ៉ាងទៀតអាចកំចាត់សត្រូវបានទៀតផងដើមឈើនេះមានហិរិតខ្លាំងប្រកែណាស់ណាតបងអេកងរៃចុះដើមមួយនេះមានឈ្មោះថាដើមអ្វីដែរទៅក្រាបទូលព្រះស្វាមីដើមឈើនេះមានឈ្មោះថាដើមឈើមហាសណ្ដំក្រាន់តបេះស្លឹកហើយញីនឹងបាត់ដៃឧបកិច្ចផ្លុំទៅអ្វីអ្វីដែលធំក្លិនស្លឹកឈើនេះត្រេះតដេកលងលក់ទាំងអស់អស់ចាមែនបងអូនមិនទុកចិត្តបងឯងបានជាអូនមិនព្រមប្រាប់បងយ៉ាងហ្នឹងតើរបស់ដែលមិនសំខាន់នោះជាស្អីទៅរឿងនេះបើព្រះស្វាមីដឹងហើយសូមកុំប្រាប់អ្នកណាឲ្យដឹងអីសោះណាព្រោះព្រះមេដាបានហាមដាច់មិនឲ្យខ្ញុំម្ចាស់ប្រាប់អ្នកណាទេបានចឹងនេះជារឿងសំខាន់ហើយបានជាព្រះមេដាអូនហាមប្រាមតាំងតែងយ៉ាងនេះមែនហើយតបងនេះជាកែវភ្នែកនាងពីដណ្ដប់ដែលព្រះមេដាខ្ញុំម្ចាស់យកមកពីនគរពារាណសីដាក់ក្នុងកែវដែលគាត់ដោយសីមាយួនមិនងាយអ្នកណាប៉ះពាល់ឬយកបានទេ
្វាមីព្រះស្វាមីយ៉ាងម៉េចណាព្រះស្វាមីព្រះស្វាមីអូយបងដូចជាមិនស្រួលខ្លួនសោះខេញទេខ្ញុំម្ចាស់ថាកុំមើលព្រោះផ្នែកទាំងនេះគួរឲ្យខ្ពើមសូមស្ដេចយាងត្រឡប់ទៅព្រះដំណាក់វិញទៅក្រាបទូលប៉ះព្រះស្វាមីហេតុអីក៏មកនៅទីនេះស្ងប់ស្ងាត់តែម្នាក់ឯងតើព្រះស្វាមីព្រួយប្រតីពីរឿងអីទៅក្រាបទូលបងគ្នាព្រួយពីរឿងអ្វីទេប៉ុន្តែបងកំពុងគិតថាព្រះមេដារបស់អូននេះប៉ិនប្រសពរៀបចំអត់ឈាននេះខ្លាំងណាស់បងគ្មានសមត្ថភាពរៀបចំដើមឈើដែលមានសារៈប្រយោជន៍បានល្អយ៉ាងនេះទេសូមព្រះអង្គកុំខ្វល់ខ្វាយច្រើនពេកអីសួនអូសៀនឬវត្ថុទាំងឡាយនៅក្នុងនគរសន្ធពរៀងគឺជារបស់ព្រះស្វាមីចាប់តាំងពីថ្ងៃនេះតទៅហើយកងរៃតាព្រះមេដារបស់អូនប៉ុន្មានខែប៉ុន្មានថ្ងៃទើបត្រឡប់មកវិញម្ដងឬមួយក៏ព្រះអង្គទុកអូនចោលនៅទីនេះជារៀងរហូតទៅព្រះមេដារបស់អូនតែងតែត្រឡប់មកមើលអូនក្នុងមួយខែម្ដងជាទៀងទាត់ណាស់ជាពិសេសគឺឆ្លៀតមកប្រសិទ្ធីបន្ថែមគាថាសេមាយ័នសម្រាប់ការពារថែរក្សាកែវភ្នែកនាងពីដណ្ដប់មិនឲ្យអ្នកណាយកចេញបានឡើយឲ្យបងសួរបន្តិចទៀតចុះណាបងដូចជាឆ្ងល់តើប្រមេដារបស់អូនទុកកែវភ្នែកទាំងអស់នេះធ្វើអ្វីមិនក៏លោកមិនកំទេចចោលអស់តែម្ដងទៅតាមខ្ញុំម្ចាស់ដឹងគឺលោកមិនបំផ្លាញចោលភ្លាមទេព្រោះកែវភ្នែករបស់បងប្អូនស្រី12នាក់នោះកំរររកបានណាដូច្នេះព្រះមេដារបស់អូនកំណត់ទុកឲ្យបាន100ឆ្នាំតើបធ្វើពិធីបូជាប្រសិទ្ធីកែវភ្នែកធ្វើជាចំណីដើម្បីឲ្យប្រជញ្ញព្រះអង្គคล้ายទៅជាអមតៈរហូតទៅអឺព្រះមេដាទ្រង់មានបំណងអស្ចារ្យយ៉ាងនេះហើយតើបទ្រង់ប្រុងប្រយ័ត្នមិនឲ្យអ្នកណាប៉ះពាល់កែវភ្នែកនេះត្រូវហើយក្រាបទូលហើយបើតាមយាមក្រឡាគឺឲ្យទៅដល់ថ្ងៃពេញបារមីត្រង់នឹងយាងមកកាន់ទីនេះជានិច្ច13ប្រសិទ្ធីបន្ថែមលើកែវភ្នែកដាក់ខ្សែគាថាសេមាយ័នឲ្យនោះតបងបានចឹងស្អែកជាថ្ងៃពេញបរមីព្រះមេដាអូននឹងយាងមកហើយតាមែនទេក្រាបទូលមែនហើយតែព្រះអង្គកំប្រួយអសោះព្រះអង្គពិតជាយាងមកដើម្បីប្រសិទ្ធីរៀបអភិសេកស្វាមីនិងខ្ញុំម្ចាស់ពិតហើយសំត្រង់កំយាងទៅណាចោះខ្ញុំម្ចាស់អសោះកងរៃអើយតាបងនឹងតាណាចោលអូនបានបាអូនជាស្រីដែលមានសម្ផស្សខ្ពស់ត្រដួយត្រដំបែបនេះបងពិតជាលះបងសាច់ឈាមនៅលើដែនដីសន្ធពរិយនេះហើយកាលពីដើមកាលណាយប់ខែភ្លឺដូច្នេះព្រះមេដារបស់អូនតែងតែមកច្រៀងបំពេអូនលុត្រាទៅដល់ជប់យប់ជ្រៅពេលអូននិន្ទ្រាលក់តើព្រះអង្គបីពរអូនចូលទៅកាន់ព្រះដំណាក់នឹកដល់រឿងនេះឡើងខ្ញុំម្ចាស់តែងតែនឹកអាណិតដល់ព្រះមេដាជនិញដែលមួយជីវិតនេះព្រះអង្គបានតស៊ូលះបង់គ្រប់យ៉ាងដើម្បីរកខ្ញុំម្ចាស់តែម្នាក់អូនកំប្រួយរៀបត្រីដល់តាជាមនោរម្យបែបនេះបងនៅចិត្តអូនអូន
ីតែឲ្យកូនអញស៊ីវាបីជានៅរស់ហើយទៅលួចយកបានទាំងកែវភ្នែកនោះទៀតមិនអីទេអញត្រូវតែធ្វើយ៉ាងណាដើម្បីកុំឲ្យវាយកកែវភ្នែកទាំងនោះមកដល់នគរនេះបានសូមយកកែភ្នែកទៅព្យាបាលភ្នែកម្ដាយរបស់បងឲ្យបានជាសិនចាំបងវិលមកជួបអូននៅពេលក្រោយអាចំប៉ាឯងត្រូវជូនខ្ញុំទៅកណ្ដកោពរិនិស័យឲ្យបានឆាប់បំផុតហើយទៅបីជាមានខ្យល់បាំងភ្នំពាំងរឹងរាយយ៉ាងណាក៏ដោយក៏ត្រូវតែឈ្នះជាដរាបស្ដាប់បានទេកោរៃកោរៃបងលីហើយ
con rầy. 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 Con ខ្លួនព្រោះត្រូវតាមយើងហើយក្តីស្រឡាញ់ស្មោះស្ម័គ្រទេកងរៃមេត្តាផ្ញើសារមកថាឲ្យកូនស៊ីវាជាចំណីមិនក៏កូនបែរជាស្រឡាញ់វារហូតដល់រត់តាមវាឲ្យមានគ្រោះថ្នាក់យ៉ាងនេះទៅវិញយើងសូមអរគុណចំពោះចិត្តសន្តានរបស់ឯងហើយដែលបានបញ្ជូនយើងឲ្យធ្វើស្វាមីរបស់នាងកងរៃ ហើយផុតពីវេទនាសានឲ្យផុតពីវេទនាសានអត់មានជាប់ពីប្រអងឆាប់ចេញដំណើរព្រៀងទៅប្រអងអាចាប់ឡើងឆាប់ទៅកងរៃមេត្តានឹងសងសឹកឲ្យបុត្រីព្រោះតែវានឹងហើយបានជាធ្វើឲ្យបុត្រីសៃសង្ខារ តែកំភៃមេត្តាអាចប្រោះជីវិតបុត្រីឲ្យរស់ឡើងវិញបានហ៎បុត្រស្រុតធ្វើប្រោះជីវិតដែលមេត្តាដាំនៅក្នុងអធិជនសំខាន់ត្រូវអាស្រ័យចង្រៃនោះធ្វើឲ្យរុនជួយហើយបើងរស់សັດបក់បាត់ទៅបាត់អស់ហើយមេត្តាមិនអាចមានអ្វី ធ្វើឲ្យបុត្រីរស់វិញបានឡើយម៉ែម៉ែម៉ែខ្ញុំយកបានកាសឲ្យមកវិញឲ្យម៉ែម៉ែអ៊ំអាចារ្យណាកូនម្ដាយ ប្រញាប់ធ្វើយ៉ាងណាឲ្យម៉ែនឹងអ៊ំអ៊ំបានជាផ្នែកឡើងវិញទៅកូនបាទម៉ែអើឆាប់ឡើងឆាប់ឡើងឆាប់ឡើងទៅក្មួយឆាប់ឡើងទៅខាងចង់ភ្លឺណាអ៊ំចង់មើលឃើញមែនហើយឆាប់ឡើងចាំតិចចាំតិចទៅឲ្យឆាប់ឡើងឆាប់ឡើងក្មួយអ៊ំទាំងអស់គ្នាកុំភ័យអីអ៊ំចាំតិចណាម៉ាម៉ា សម្ដេចជាបារមីព្រះអន្តរាធិរាជដែលធ្លាប់ជួយខ្ញុំព្រះអង្គមេត្តាប្រោះប្រណីធ្វើឲ្យកែភ្នែកទាំងអស់នេះអណ្ដាតចូលទៅក្នុងភ្នែកគ្រប់គ្នានិងធ្វើឲ្យភ្លឺស្រឡះដោយដើមកំបីខាន ខ្ញុំមើលឃើញហើយមើលឃើញច្បាស់ណាស់ខ្ញុំក៏មើលឃើញដែរមើលឃើញមើលឃើញទាំងអស់គ្នាមើលឃើញហើយពេលនេះជាឱកាសល្អហើយសម័យនឹងអ៊ំអ៊ំ ប្រាប់ខ្ញុំមកតើឪពុកខ្ញុំជាអ្នកណាកូនអើយឪពុករបស់កូនគឺប្របាទប្រមត្តនដែលកូនបានជួបកាលពីថ្ងៃមុននោះហើយ តែត្រូវយកកណីសន្តមីខ្លាចខ្លួនធ្វើជាស្រីល្អកេសរនិមល
មកប្រើវេទមន្តពង្រួតស្មារតីឲ្យភ្លេចភ្លាំងទាំងអស់ព្រមទាំងឲ្យគេយកម្ដាយមកធ្វើបាបនៅទីនេះមិនអីទេម៉ែបានដឹងយ៉ាងនេះហើយខ្ញុំត្រូវតែនាំម៉ែទាំងអស់គ្នាទៅក្នុងពេលឥឡូវនេះតោះម៉ែចាំអញ្ចឹងទៅចាំទៅតោះតែខាងមុខម៉ែតោះអារ៉ាឌីសាញឯងធ្វើឲ្យជីវិតអញកលាប់ចាក់អស់ពេលនេះអញមកយកជីវិតឯងហើយនឹងស្រីទាំងពីរដណ្ដប់នោះហើយម៉ាកុំភ័យចាំឲ្យទៀតចូលព្រះអង្គកាច់យកស្លាប់លើខ្នងខ្ញុំព្រះអង្គទៅព្រោះស្លាប់នេះវាកើតមកពីស្លឹកឈើដែលវាដាំដូច្នេះដួងជីវិតវាត្រឹកអស់ដោយសាសនាដៃវាយ៉ាងនេះឯងកាលពីនេះมันអាចមានអ្វីធ្វើឲ្យវាស្លាប់បានទេគប់យកចង្រៃនោះទៅវាប្រកាសជាស្លាប់ហើយក្រាបទូលសូមហេសីទាំង12អង្គាមេត្តាអភ័យទោសដល់ស្វាមីផងនេះមកតែពីវេទមន្តស្រីយៈចង្រៃបានធ្វើឲ្យស្វាមីភ្លេចភ្លាំងដូច្នេះពេលនេះស្វាមីដឹងខុសត្រូវហើយសូមហេសីទាំងអស់យើងចូលព្រះនគរវិញពួកខ្ញុំម្ចាស់ត្រេកអរណាស់ដែលបានព្រះអង្គដឹងប្រកាយឡើងវិញយ៉ាងនេះនេះក៏ដោយសារការតស៊ូផ្សងព្រេងយ៉ាងក្លាហានរបស់បត្រាយើងឈ្មោះរតសែននេះឯងសូមថ្វាយបង្គំព្រះបិតារតសែនបិតាត្រេកអរណាស់ដែលបានដឹងថាបុត្រជាបុត្រពិតរបស់បិតាយ៉ាងនេះសូមបុត្រប្រណីដល់បិតាផងទូលបង្គំសូមអរប្រគុណព្រះបិតាដែលមានព្រះទ័យប្រោះប្រណីដល់បុត្រយ៉ាងនេះតែពេលនេះបុត្រសូមអនុញ្ញាតទៅមើលសពនាងកងរៃសិនក្រាបទូលប្រសានណាស់ស្រេចតែបំណងរបស់បុត្រទៅចុះអរប្រគុណព្រះបិតាThank you.
ងរីបងនឹងយកសាកសពអូនទៅតម្កល់ធ្វើបុណ្យនៅក្នុងព្រះនគរបងឲ្យបានមហោឡារឹកឲ្យសមនឹងចិត្តភក្តីរបស់អូនដែលមានចំពោះបងកងរីរតិសែនព្រះអង្គមិនបាច់យកសាកសពនាងកងរីចូលទៅនគរទេទុកនាងនៅទីនេះសិនចុះព្រោះថ្ងៃក្រោយនាងនឹងក្លាយទៅជានិមិត្តរូបនៃនារីស្មោះត្រង់បំផុតនៅដែនពារាណសីយើងនេះយើងលាសិនហើយតាមរឿងព្រេងខ្មែរតជាប់ហោហែបានដំណាលថាសពនាងកងរីក្លាយជាបបតាលើដីខេមរាខេត្តកំពង់ឆ្នាំងភ្នំនាងកងរីតំណាងភក្តីស្ត្រីទូទាំងឆ្លងគ្រប់រដូវក្តៅវស្សាប្រាំងកត់ទុកក្នុងក្រាំងរតិសែនកងរី